យើងលូកតាមតម្លៃទៅតម្លៃឡើងថ្លៃយើងលូកតាមថ្លៃធូរថ្លៃលូកតាមធូរថ្លៃសំខាន់ការចិញ្ចឹមបៃបាច់ខែសាគោយើងធ្វើយ៉ាងណាយើងចិញ្ចឹមឧទោថាបើអ្នកចិញ្ចឹមឲ្យស៊ីចំណីដូចគោគេដាក់ក្លោពីច្រន់នៅស្រុកខ្មែរយើងគេចិញ្ចឹមដាក់ក្លោដោយសារតែធ្វើធ្វើតិចតួចហើយចំណាយពេលតិចវាបានលួយលឿនណ៎ឲ្យវាខុសពីមេចិញ្ចឹមយកកូនអញ្ចឹងទៅ ការដែលយើងចាំច្នៃវាតឡាយគពោះច្នៃដែលយើងទិញចូលដោយកា bia ដូចច្នៃដែលយើងត្រូវយកមកលាយដូចកតួដូចអីហ្នឹងវារៀងថ្លៃដល់ពេលយើងលក់ទៅវិញវាបានធូរថ្លៃជាងវាអត់សាក់មមੂគ្នាទេមានបងប្អូនច្រើនគ្នាដែលឆ្លងតាមផ្សាយចាំកូនគេព្យាយាមផ្អាប់ស្មៅក៏ដូចជាពោតដើមពោតដើមអីហ្នឹងដាក់ពេញតាម អឺសោកតាមភូមិហ្នឹងហើយក៏មានកាក់ដលងអីគេយកមកផ្អាប់អស់ហើយអញ្ចឹងតើប្អូនដែលចិមហ្នឹងអឺធ្វើតាមហ្នឹងដែរបើថាយើងចិម1 2 2 3អីទេយើងចង់បានថ្លៃវាអត់បានថ្លៃដូចគេអ្នកចិមមកក្រោលមកក្រោលជាន់ជាន់អញ្ចឹងហ្មងទេហើយអ្នកកាប់គេតិញគេចង់បានធូរថ្លៃដើម្បីកាប់យកតលក់ទៅក្នុងដំណ ্লাই មួយដែលគេពងលក់រាល់ថ្ងៃហ្នឹងវាបានចំណាញយើងអ្នកចិមហើយកាលណាយើងចិមចំណាយអស់ជាន់ពេកវា អត់ចំណាយយើងដែរអញ្ចឹងតើបងអូនកែកន្លែងណាដែលយើងអាចកាត់បន្ថយចំណាយក្នុងការចិញ្ចឹមរយៈពេលយូរបານអានឹងល្អ